ាមការពុតព្រះនាងទាំងពីរព្រះអង្គសុទ្ធតែមានគ្រប់សម្រស់ស្រស់សោភាដ៏មានទឹកមុខប្រព្រៃប្រព្រឹត្តញញឹមស្រស់ចរចាពីរោះមានកੰភិដោក៏ប៉ុន្តែទូព្រះបង្គំជាខ្ញុំបដិសេធនេះព្រោះទូព្រះបង្គំជាខ្ញុំមិនមែននៅទំនេរទេមិនមែននៅទំនេរទេមកចាស់ថ្លៃបាត់ទៅថាព្រះអង្គមានមហាសីហើយមានមហាសីហើយមហាសីទៅហើយជាការពុតណាព្រះនាងណែមកចាស់បងណាចាំមិនចាអងបើមានមហាសីទៅហើយនោះឥឡូវធ្វើយ៉ាងម៉េចអូចាំមានតតខុសស្អីជាងពីរនាក់ទៀតនោះថាវាមិនពិបាកទេណាណែព្រះអង្គណាជាងមកខាងនេះមកយ៉ាងមិនទៀតហើយព្រះនាងខ្ញុំមកចាស់ពីរនាក់ទៀតសប្បាយដែរវាមិនអីទេបានសេចក្តីថាព្រះនាងទាំងពីរព្រះអង្គមិនប្រកាន់ទេមិនប្រកាន់ទេព្រះពរម្ចាស់អូព្រះនាងធម្មតាសេចក្តីស្នេហាតែងតែស្រឡាញ់គ្នារវាងប្រុសហើយនិងស្រីហើយមានតែពីរនាក់បើព្រះនាងមិនប្រកាន់ទូព្រះបង្គំជាខ្ញុំគ្មានចិត្តប្រចាយប្រចាំទូព្រះបង្គំជាខ្ញុំយ៉ាងម៉េចយ៉ាងម៉េចនឹងខ្ញុំយ៉ាងម៉េចនឹងក៏ប៉ុន្តែទូព្រះបង្គំជាខ្ញុំមិនទាន់បានជួបមហេសីនៅទូបង្គំទេលោកតាតែទូព្រះបង្គំជាខ្ញុំបានជួបនៅមហេសីនៅទូបង្គំសិនទៅទូព្រះបង្គំជាខ្ញុំអាចទូថ្វាយរឿងនេះបានហើយចាំមហេសីព្រះអង្គមានព្រះនាមអ្វីទៅមែនហើយអូមហេសីនៅទូព្រះបង្គំជាខ្ញុំនាងមានព្រះនាមថាទិព្វមន្តាទិព្វមន្តាហើយចាំព្រះនាងយើងទៅឯណាបានជាព្រះអង្គយើងរកយ៉ាងនេះគឺត្រូវបានក្រុងអនន្តភ័ក្រគឺជាស្ដេចយក្សវាបានចាប់យកមហេសីនៅទូព្រះបង្គំជាខ្ញុំទៅបាត់ហើយហើយឯទូព្រះបង្គំជាខ្ញុំស្វែងរកនាងគ្រប់ច្រកលហកមិនឃើញទើបតែជួបនឹងព្រះនាងទាំងពីរព្រះអង្គតើព្រះនាងមានស្គាល់នគរមហាក្រុងមាននោះទេព្រះអង្គព្រះសម្ជាព្រះអង្គសន្យាថានឹងទទួលខ្ញុំម្ចាស់ទាំងពីរនាក់នេះជាអគ្គមហេសីនោះរឿងប៉ុណ្ណឹងមិនអីទេខ្ញុំម្ចាស់សន្យាថានឹងតាមរកព្រះនាងទឹកមន្តាមកថ្វាយព្រះអង្គឲ្យបានណាជាការប៉ុណ្ណាទេបាត់ហើយមែនហើយព្រះអង្គទីកន្លែងណាក៏ខ្ញុំម្ចាស់ទាំងពីរនាក់បងប្អូនស្គាល់ដែរក្រាបទូលអញ្ចឹងម្ចាស់បងព្រមសម្បត្តិរវាងខ្ញុំទាំងពីរនឹងតែណាក្រាបទូលបើសិនជាព្រះនាងទាំងពីរព្រះអង្គស្គាល់នគររបស់ក្រុងនំតភៈឃើញរកនៅទឹកមន្តាឃើញរូបបងនឹងទទួលយកអូនទាំងពីរមែនហើយធ្វើជាមហាសិទ្ធិរបស់បងណាមែនជាការពិតបងមិនចេះនិយាយមុខសាឡើយបើសិនជាអូនទាំងពីរអាចនាំយកទឹកមន្តាមកជួបនឹងបងបានបងនឹងទទួលយកអូនទាំងពីរធ្វើជាមហេសីរបស់បងណាអូនណាពាក្យសងពាក្យសាត់មាត់ណាគឺមាត់នឹងណាក្រាបទូលបងហ៊ានស្បត់សច្ចាចំពោះអូនបើសិនជាបងមិនធ្វើដូចជាពាក្យដែលបងសន្យាទេសូមបងឲ្យបងរលាយទៅតាមព្រះអតិថិដែលលេចទៅណាអូនចាក់ធូបចាក់ធូបអត់ខ្លាចទីបិទណាព្រះអង្គក៏ប៉ុន្តែចាំមិនព្រះអង្គចាំមិននឹងចុះដំណាក់របស់អូនតាំងពីនៅឯណាទៅបើសិនជាអូនធ្វើដំណើរទៅតំបងដែរក្រៃលោកព្រះអង្គព្រះអង្គមិនដាច់ព្រោះតៃអីទេខ្ញុំម្ចាស់សន្យាហើយស្ដេចយាងតែខ្ញុំចាំហើយឆាប់យាងមកទៅណាអូនស្ដេចយាងអូនចាប់បងណែលោកមន្ត្រីនៅបន្តិចទៀតនេះម្ចាស់សត្រីយាងមកដល់ហើយណាពិតមែនហើយម្ចាស់ក្សត្រីស្រេចយាងមកដល់ហើយอ
កថ្វាយបង្គំម្ចាស់សត្រីល្អហើយលោកមន្ត្រីនិងភារៀងទាំងអស់គ្នារកកន្លែងគួរសមណាអូប្រគល់វិស្រាទូលប្រណីមសុពលៈរស់នៅជាមួយស្វាមីបានសេចក្តីសុខណាស់សប្បាយក្នុងព្រះកាយជាខ្លាំងI'm not here.
ីវិញចូលមកដល់រាជដំណាក់ព្រះមហាសីរបស់ខ្ញុំឡើងទៅជួបព្រះមហាសីរបស់ខ្ញុំទៅហេសូមក្រាបថ្វាយបង្គំព្រះអង្គលោកហើយបន្តីប្រាប់ទាំងពលិកទាំងអស់គ្នារកកន្លែងគួរសមអព្រះគុណក្រាបទូលព្រះស្វាមីខ្ញុំម្ចាស់ក្រាបថ្វាយបង្គំក្រាបដងអីយ៉ាលោកហើយលោកហើយព្រះមហាសីហូនក្រុងឡើងក្រុងឡើងបងខ្ញុំម្ចាស់រកកន្លែងគួរសមព្រះមហាសីហូនអពុតជាមានទឹកប្រទេសរីករាយខ្លាំងណាស់ចុះបត្រីរបស់យើងមិនឃើញឡើងបង្គំគាល់ដូចជាសត្វដងបត្រីរបស់យើងនៅក្នុងដំណាងខ្ញុំប្រកាសជាយើងមកទីនេះសូមចាំបងយាមអឺចឹងមហាសិយអូនរកកន្លែងគួរសមសិនទៅប្រណីមទឹកមន្តីមានប្រតីរីករាយខ្លាំងណាស់រីករាយក្នុងចិត្តណាអនងអមណាចូលចិត្តលលែងនឹងមេដានណាមកចាប់បងយ៉ាមិនបចោត
ួយឆាក់ជីវិតរបស់ខ្ញុំម្ចាស់ឆ្លាញ់បុតខ្ញុំម្ចាស់តែមួយគូមូនអត់ឆ្លាញ់មកវិញបុត្រីពុតជីមានក្តីនឹងភើបខ្លាំងណាស់ទេតាតែបានលើបន្ទោប្រាំងមេដាមានសវណ្ណនៃបែបនេះណាប្រាំងបុត្រីរបស់បេតាប្រពោខ្ញុំរងក្លាយគួសុចូលសំឡេងអ្វីទៅតាមទូប្រឹងបង្គំទៅមើលសិនការទូយើងនឹងរូបចាប់ទូមប្រាប់ថាបង្គំប្រអងម្ចាស់មានមហារិទ្ធិ2អង្គចង់ចូលគាត់ក្រទូអបាជឹកឲ្យគេចូលមកចោះយើងនឹងរូបចាប់ប្រាប់អាស័យរកខ្លែងគួសមរៀងស្អាតមែនដូចជាមហារាជចឹង
ែនហើយមហាមន្តព្រះមហាសិយូតរកកន្លែងគូសមព្រះបងអឺយើងយកមហាមន្តយ៉ាងម៉េចណាបើយើងរួមដៃគ្នាទឹកដីនគរយើងតាំងពីគ្មានអ្នកណាអាចឆ្លៀតពៀនបានឡើយបិទមែនហើយម្ល៉េះមហារាជរកកន្លែងគូសមចុះបិទមែនហើយអេមហាមន្តថ្ងៃនេះយើងកថាសូមសួរមហាមិត្តបន្តិចបាននេះមហាមិត្តចូលមហារាជមានរឿងអ្វីឆាប់ទូលថ្វាយយើងមកលីអូលីអូទូលបង្គំបានលឺអ្នកស្រុកនិយាយថាមហាមិត្តមានរាជបុត្រីមួយព្រះអង្គថាណាយណារាជបុត្រណាមែនទេបាទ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 លីអូលីអូចូលមហារាជចង់មានព្រះបន្ទូលអ្វីទូលថ្វាយយើងមកអាយ៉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 ាអាមហាមន្តវានេះគ្នាគិតថាចូលស្ដីដណ្ដឹងរាជបុត្រីមហាមន្តធ្វើជាបុត្រសន្និសាអីយ៉ាឡូរ៉ាព្រះបន្ទូលមហារាជយើងមិនបដិសេធឡើយក៏ប៉ុន្តែយើងមិនហ៊ានសម្លេចបតីយើងទូទេទោះតែសួរបតីរបស់បតីរបស់យើងបានយើងនឹងសម្លេចបានបិទមែនហើយមហាមិត្តចូលមហាមិត្តទៅជួបម្ចាស់សត្រីទៅរាទូលអីយ៉ាBye.
ព្រះរាជបុត្រីប្រោមទាំងព្រះមហាសិទ្ធព្រះបងខ្ញុំម្ចាស់បងមិនយកទឹកចិត្តទុកដាក់នោះទេបើបុត្រីមិនពេញព្រះរាជហារតីទៅហើយនោះបងមិនអាចលើកឲ្យគេបានមិនអីទេមហាសិទ្ធព្រះបងខ្ញុំម្ចាស់ទទួលរាជបញ្ជាបងដើម្បីនាំបុត្រីរបស់យើងចូលទៅក្នុងរាជអំណាចសម្រាប់ចុះរឿងនេះទុកឲ្យបងដោះស្រាយជាមួយនឹងមហារាជរបស់បងបលិទ្ធនាំព្រះមហាសិទ្ធិបុត្រីយើងចូលរាជអំណាចបុត្រាចុះសម្រាប់មកអើបេតាហេឈប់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 បុត្រាបេតាយ៉ាងមិនហើយមហាមន្តទៅមហារាជយើងដឹងចិត្តដឹងខ្លៅងារទៅហើយតាំងតែពីរៀនសិក្សាគុណវិជ្ជាតាកំពីត្រីបាទពីប្រះមរីអីសូម្លេះទោះបីយ៉ាងណាក៏ដោយរឿងនេះកូនរបស់ឯងពុតជាពេញកំឡោះចំណិចកូនរបស់ខ្ញុំពេញក្រមកក៏ប៉ុន្តែសេចក្តីស្នេហាមិនអាចបង្ខំបានឡើយចាំថ្ងៃណាបុត្រីរបស់យើងបានសម្រេចទឹកប្រទេសថាស្រឡាញ់បុត្ររបស់ឯងយើងនឹងផ្ញើព្រះរាជសារទៅឲ្យដល់ទឹកអីយើងមិនបង្ខំហាមតែម្ដងអញ្ចឹងរាជបុត្រាអានលោកឯងបើចិត្តឯងចាំរួងចាំយើងមហាបុត្រីគាត់ថាទេឯងទៅសាប់បញ្ជាយើងថាថ្ងៃនេះត្រូវតែរៀបចំកម្មវិធីជប់លៀងឲ្យមហារាជព្រមទាំងព្រះរាជបុត្រជើងឲ្យគេបានសបាយក្នុងព្រះរាជអន្តីគ្រប់ទឹកដីសហគមន៍ហើយយើងដែរបងសម្រាប់នៅទីនេះទៅជួបគ្នាបាទជិះទៅដល់ទៅរៀបចំទៅអរប្រគុណគ្រូគុណអរណាស់អាមិនលោកបាយចឹងមហារាជធ្វើដំណើរទៅកន្លែងដើមបីរួងចាំនៃកម្មពិធីជប់លៀងណាបិទមើលអាមិនអើយអើយប្រមេ
្តាមួយចំហៀងស្លាប់កូនមេដាសូនៅថ្នាក់ភ្នំថែបុតរហូតផ្ទុំហើយផ្ទុំហើយអោះស្មាននេះខ្ញុំក៏ល្ងួយផ្ទុំដែរឡើងផ្ទុំចិត្តបុត្រីរបស់ខ្ញុំសិនម្ចាស់បងធ្វើចាំមកទៅពេលនេះម្ចាស់ស្ត្រីក៏លោកផ្ទំជាមួយនឹងព្រះនាងដែរខ្ញុំម្ចាស់នឹកឃើញឲ្យម្ចាស់បងមានតែប្រាមុនវិជាសន្តំតែណាក្រាបទូលខ្ញុំម្ចាស់សូមនឹកគុណដល់សកទេវរាជដែលជាស្ដេចទេវតាប្រាមុនសន្តំកាលណាឲ្យម្ចាស់ស្ត្រីលងលក់ឲ្យដល់សេចក្តីប្រាថ្នាមិនជឿចុះឯងហ៊ានសច្ចាថា
បត់ជាមួយនឹងយើងបើឯងមិនបានយកណាមហាមិតយើងនិយាយមកណាគឺមកណាទូលប្រាប់មកគុំហ៊ានសបងចូលយ៉ាងម៉េចមហាមិតយើងមិននឹកស្មានថាបែរជាចោតសំឡាញ់ប្តីផ្ដាស់នោះទៅវិញយើងភ្លេចឲ្យជឹងថាកាលពី18ឆ្នាំមុនយើងបានសុំព្រះមហាសីរបស់យើងទៅលេងទៅទីព្រៃប្រតាជ្រោះជ្រោមច្រឡំដងភ្លំបរិបុកបតាចាប់សត្វដាក់សាបាសីធ្វើជាប្រស្នោក៏បានទៅជួបនៅក្រមមលុកជ័យបានជាជួបបុត្រីមានស្វាមីរួចស្រេចយើងបានចាប់យកមកធ្វើជារាជបុត្របើចឹងមានតែវារំដោះគ្នាវានឹងទៅទេបើចឹងមហារាជយ៉ាមិនហៅទាំងបរិជ្ជបុត្រធំតាមបីលើកងទ័ពតាមបីទៅរកបុត្រីរបស់យើងឲ្យឃើញពេលនេះយើងឆាប់លើកជីវនទ័ពមហាមិត្តអើពេលនេះសូមមហាមិត្តរបស់យើងប៉ុន្តែចំណុចខ្សោយរបស់ឯងគួរឲ្យក្រៃចិត្តទេមិនប្រមាថយើងនឹងកាត់នឹងសេរីសាយឯងចាក់ដល់ហើយដៃចិត្តទេយ៉ាអូនប៉ាម៉ាយើងនឹងកាត់សេរសាយ៉ាហើយចិត្តអរេដៃយ៉ាយើងបានធ្វើសឹកខំគ្រាមពីចំចាញ់ថ្មីដៃយ៉ាហើយមានប្រាំមហាសីមកដូច្នោះទេយើងនឹងចាំរួមចាំចាក់ញៀងទឹកសង្វាជីប្រាស់មហាសីរបស់វាដល់រស់នៅសក់ថ្ងៃជាមួយនឹងលោកតាប្រាស់មីសៃបាទចឹងយើងរកកន្លែងលាក់ខ្លួនសិនសំសំបាក់មេតាសំសំបាក់មេតា
ឯងក្រាប់ទូបងនារីពីនរិនណាឯងក្រាប់ទូការធ្វើដំណើររបស់យើងវិញឆ្ងាយណាស់ហើយដើម្បីបានស្វែងរកទឹកសវ៉ាគ្រប់ច្រកលះហើយនៅតែមិនឃើញដូច្នោះទៅវិញកាត់ពីព្រៃភ្នំក្រំថ្មជួចច្រងគរីបបតាមួយទៅមហាដែននគរមួយបាត់ដំណឹងសូនទឹកសវ៉ាអូនតើអូននៅទីណាទៅបងនឹងអូនណាអូនស្លាប់មើលនោះក៏បងមិនដឹងបើអើយតើបងធ្វើយ៉ាងណាទៅណាស់ហើយសិខ្ញុំព្រួយណាស់
្រួយក្នុងហារតីពេជ្រប៉ុនប្រមាណរឿងអ្វីមកតម្កល់ក្នុងដួងចិត្តរបស់ខ្ញុំពុំបានឡើយទោះបីធម្មជាតិស្រស់ស្អាតសម្បូរដោយទេសភាពមានផ្កាភ្ញីក្លិនផ្ដាល់ឈ្ងុយឈ្ងប់ក្រអូបយ៉ាងណាក៏មិនអាចស្អំបេះដូងរបស់ខ្ញុំឲ្យបាត់នៅសក្តីអនុស្សាវរីយ៍ដែលខ្ញុំចំពោះនាងឡើយទឹកទង្វើអូនតើអូននៅទីណាទៅអបងមីជីព្រះករុណាបៃសេក្រាបទូលយូធ្វើដំណើរទៅសម្រាប់នៅខាងនោះមើលព្រះករុណាយើងមានកម្លាំងយើងបន្តដំណើរទៅមុខទៀតណាបងកណាបៃសេសូមប្រាប់វិញអញ្ចឹងព្រះទូលអូកុំតោកសាភីផាច់ណាអូទៅយន្តហេបានបន្តេតុនរៀបនឹងអស់ស្រង់គុតទៅហើយចុះហេតុអ្វីបានជាយួនវិនិយាព្រមទាំងសយសះសីបានធ្វើដំណើរដើម្បីទៅរំដោះទឹកមន្តាមិនឃើញដូច្នេះអូទឹកមន្តាអូនឬមួយក៏អូនហើយនឹងបងគ្មានវាសនានឹងបានជួបគ្នាទេឬមួយក៏យួនវិនិយាព្រមទាំងសយសះសីទៅមានគ្រោះថ្នាក់ដល់អាយុជីវិតដោយប្រការណាក៏បងមិនបានដឹងអូមាសនេះបងអើយអើយយើងបែកញើគ្នាប្រជើប្រងមៀកំពុងតែធ្វើបាបអូនដោយប្រការណាឬប្រជើប្រងមៀចាប់អូនយកទៅធ្វើជាចំណីអប្រហែលជាយួនវិនិយាព្រមទាំងសយសះសីស្លាប់បាត់ទៅហើយអទេវតាលោកអើយតាឲ្យខ្ញុំធ្វើយ៉ាងណាទៅឬមួយខ្ញុំត្រូវតែកតាមព្រមៀងទាំងពីរប្រអងឬយ៉ាងណា
បានជួបបងវិញអូសួយសះស្អីព្រះប៉ាម្ចាស់បងយួនវិនិយាព្រះប៉ាម្ចាស់បងអូនទាំងពីរពិតជាខ្លាំងដល់ណាដែលអាចមានអនុភាពនឹងរិទ្ធចេស្ដានាំយកមហេសីរបស់បងមកវិញឲ្យបានមិនមែនហើយព្រះស្វាមីទោះដោយសារតែម្ចាស់អូនទាំងពីរនោះខ្ញុំម្ចាស់មិនបានជួបម្ចាស់បងទេខ្ញុំម្ចាស់ពិតជាត្រេកអរខ្លាំងណាស់ខ្ញុំម្ចាស់ស្មានតាហាខ្ញុំម្ចាស់នេះបានព្រះអង្គជ្រាបរហូតហើយចំណែកបងក៏យ៉ាងដូច្នោះដែរទឹកមន្តាអូនព្រះប៉ខ្ញុំម្ចាស់ពេលដែលអូនធៀបចាក់ឆ្ងាយអំពីរបងបងផ្ទុំមិនលក់បក់មិនរហើយដោយសារតែចេះតែនឹកស្មានទៅដល់រូបអូនថានឹងមានប្រគ្រោះថ្នាក់ដោយប្រការអ្វីមួយតែឥឡូវនេះមិននឹកស្មានថាគុណបុណ្យដែលយើងបានសាងអំពីអតីតជាតិធ្វើឲ្យអូនវិលត្រឡប់មកជួបបងវិញបងសប្បាយនៅក្នុងហឫទ័យណាស់មិនមែនហើយម្ចាស់បងតាមពិតទៅខ្ញុំម្ចាស់ស្មានតែខ្ញុំម្ចាស់បាយម្ចាស់បងជារៀងរហូតក៏ប៉ុន្តែម្ចាស់បងនឹងទៅជាច្រើនខែថ្ងៃមកនេះធ្វើតែបតែរុកអូនគិតថ្ងៃអំពីត្រឹងក៏ពិតមែនក៏ប៉ុន្តែក្រុមអាសរាត្រង់មានទឹកបន្តីល្អខ្លាំងណាស់សម្រាប់លោកអូនណាម្ចាស់បងអូក្រុងអាសូរ៉ាពេលដែលចាប់អូនយកទៅគេអត់មានធ្វើបាបអ្វីទេហើយជាការប៉ិតខ្លាំងណាស់តែមានសុំស្នេហាអូនអត់តាមការប៉ិតទេត្រង់បានសុំសេចក្តីស្នេហាអំពីលោកអូនដែរហើយអូនស្រឡាញ់គេវិញទេអត់ទេណាប្រពន្ធអត់ទេអីក៏ប៉ុន្តែតើត្រូវអាណិតអសូរអំពីប្រជាក្រមីត្រង់ក៏បានយកលោកអូននេះធ្វើជាប៉ិតចិញ្ចឹមរបស់ត្រង់តែម្ដងត្រង់សពតែខ្ញុំពួកអូនខ្លាំងណាស់ណាព្រះស្វាមីបងព្រេចអូនណាធម្មតាក្រុមមាមិនដែលមានចិត្តសន្តោសប្រណីឡើយកំរណាស់ថាក្រុមអាសូរ៉ាដែលមានចិត្តទន់ទោតអាណិតអូនធ្វើជាបុត្រីឬក៏ប្អូនធေါ်ក៏ប៉ុន្តែបងចង់ប្រាប់អូនឲ្យដឹងថានេះគឺជាសួយសះស្័យចុះខាងប្រមាណខាងនេះគឺយួនវិនិយាមានទាំងពីរបងបានសន្យាជាមួយនាងទាំងពីរថាបើសិនជាព្រះនាងទាំងពីរប្រអងនាំអូនយកមកវិញបានបងនឹងរៀបអភិសេកជាមួយនឹងព្រះនាងទាំងពីរតើអូនមានការប្រកាន់ឬប្រចាំអ្វីទេអូនមែនហើយម្ចាស់បងតែម្ចាស់បងយល់យ៉ាងណាដែរទៅត្រាប់ទូទៅថោឲ្យព្រះស្វាមីនេះត្រង់គិតថាខ្ញុំម្ចាស់មានចិត្តចិត្តអៀតទាំងអស់ដល់ម្លឹងផងឲ្យប្រពន្ធតាមកបតីណាក៏ដោយសារតែម្ចាស់អូនជឿនិយាយព្រមទាំងសោយស័ក្តិសិទ្ធិបានព្រោះខ្ញុំម្ចាស់នេះបានមកជប់នឹងព្រះស្វាមីខ្ញុំម្ចាស់មិនជំទាស់ទេប្រពន្ធម្ចាស់បងនឹងនាំអូនទាំងបីប្រអងធ្វើដំណើរទៅកាន់នាងអាស្រមលោកតាពេលឥឡូវនេះណាអូនណាយេអំពីដំណាក់មេត្តានឹងបៃតាការទុកកង្វល់នៅក្នុងទឹកនៃនគរដែរហើយ
ួយមកចុះត្រង់សពតៃចំពោះបន្ទាំងណាតើបន្ទាយឯងមិនធ្វើយ៉ាងណាមកខាងព្រះស្វាមីមកខាងព្រះបិតាតើអស់ខ្ញុំមិនចង់គូធ្វើយ៉ាងណាតើព្រះបិតាចោលមកសិតឯងជាស្វាមីរបស់បាយឯងឯងហ៊ានរត់ចុះមកយ៉ាងណាអាស្មៃតូនយាយអាមានមិនកូនយាយណាយឯងដូចជាចៃអើយឲ្យចៃសំណាថានំមិនអាចមកពីស្មោះនៃអាថ្មីតូចាមានប្រពន្ធខូនដៃចាប់ឯងដូចជាចៃអើយឲ្យចៃសំណាថាឯងចាប់ផលវិញណាគប់ឲ្យយើងកាត់ប្រសេរតាខ្ញុំយើងមិនខាតគុំនោះឯទេណាណាខ្លាចទៅជាឈូលីចាប់ចាប់ណែអើយយ៉ាយ៉ាក់នេះក៏មេអេណាហើយប្រហែលកោកាជាយ៉ាមិនខ្លាចណោណាក្រឡាណោះតាភៀតាមការពិតឯងជាអ្នកចាប់ប្រហែលសីរបស់យើងចាប់ចាប់នែណាអើយយាយកុំណែប្រហែលឯកោកាត់នែយ៉ាមិនខានលោណាព្រឹកទៅអញហ៊ានឆាប់នែយ៉ាខ្ញុំយកដាក់នែអើយឲ្យបានឃ្លៀតធានីយ៉ាអញនឹងត្រូវប្រមោឡាញ់លោណាមនុស្សសាយើងចង់ដឹងថាមុននឹងជូតឯងទៅឋាននរោះរាឯងមានបញ្ញាបបហាប់ប្រាក់យើងអត់